សូមជម្រាបសួរពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះយើងនឹងឆាយកម្ហូបឆាសាច់ជ្រូកជាមួយខ្ទឹមបារាំងជាមួយពោតបារាំងសំទោសបងពោតបារាំងមានការ៉ុតមានម្ទេសខ្លោចជាដើមបងប្អូនអញ្ចឹងសូមរងចាំទេសនារយៈពេលបន្តិចទៀតនេះនេះខ្ទឹមបងប្អូនហ្នឹងយើងដាក់ខ្លាញ់ហ្នឹងខ្ទឹមហើយដំបូងយើងដាក់ខ្លាញ់បន្ទាប់មកយើងដាក់ម្ទេសហើយនឹងខ្ទឹមហើយមកយើងដាក់សាច់ជ្រូកហើយចូលចូលវាបន្តិចមកបន្តមកទៀតយើងចាក់ទឹកត្រីបងប្អូនហើយពេលទឹកត្រីបងប្អូនទឹកត្រីធុំទឹកត្រីបងប្អូនមីសាច់បងប្អូនមីស្ករសអឺកសបងប្អូនដាក់ប៊ីចេងមកហើយយើងចាក់ត្រីខ្យងចូលនេះគឺប្រេងខ្យងបងយើងចាក់បន្លែបងប្អូននេះបន្លែខ្ទឹមបារាំងមានហើយមានពោតបារាំងមានទឹកស្លោកមានកោសស្រងាត់មកទៅឡោកមកបាទ
quan mang đi đầu rồi mang muốn đóng video kia ban mang như này là ra hai người con xong thay là nó con chúng cũng bỏ ôn đại ban tục sản là bị ở bên nhom xong chúng có bỏ ôn chụp tay đầy sọc đầy sản là chỉ viếng ông pi chừng nữ đâm cắt nghĩa nghĩa xây xây đài một dìa dĩ bế bên xong ọ con nâng ọ bệ con Oh.